จังสิจินี่ตัวสลายเดินออกมาใจเบียเตอร์ខ្ញុំមិនចង់ធ្វើទេលោកទៅរកអ្នកផ្សេងទៀតទៅบ่នឹងមិនធ្វើទេត្រៀមខ្លួននេះឈប់ទៅខ្ញុំគ្រាន់តែបដិសេធលោកប៉ុណ្ណឹងសោះនេះលោកក៏ថ្នាក់ចង់សងសឹកខ្ញុំវិញផងហ៎ខ្ញុំធ្វើក៏បានប៉ុន្តែលោកប្រយ័ត្នខ្លួនបន្តិចទៅប្រយ័ត្នគ្មានកន្លែងអង្គុយនៅក្នុងអហ្វេសនេះទៀតបងប្រុសសូមចូលមើលសិនទៅអេទៅដល់កូនរបស់ខ្ញុំឯងដើរមិនចេះបើកភ្នែកទេនេះធ្វើប្រឡាក់ឈុតរបស់ខ្ញុំដែលចំណាយប្រាក់មួយខែហើយបើជាមិនសូវទៅទៀតខកបយរបស់ឯងចំណាយលុយមួយខែដើម្បីទិញមិននឹកស្មានថាក្នុងសាលារបស់យើងមានសិស្សក្រីក្របែបនេះសោះគ្មានអ្នកណាគេប្រាប់នាងទេថាក្នុងបរិវេណសាលាមានកាមេរ៉ាសុវត្ថិភាពគ្រប់ទីកន្លែងបើនាងមិនព្រមសុំទោសគេទេខ្ញុំនឹងផ្សព្វផ្សាយពីសកម្មភាពរបស់នាងយកព្រមសុំទោសក៏បាននេះ20យន់យកទៅសងមុតខែទៅអរគុណមិនអីទេខ្ញុំរវល់បន្តិចបានចង់សិឈីឯណាគ្មានហាត់ការដែលខ្ញុំមកនាងទៅរកមកនាងមិនចង់អង្គុយលើដំណៃលើខ្ញុំទេសួស្ដីខ្ញុំគឺជាគ្មានហាត់ការទៅតែនឹងចូលថ្មីក៏ជាលោកសុំទោសផងធ្វើឲ្យលោកខកចិត្តហើយពេលនេះខ្ញុំរកមនុស្សបានហើយឯងគឺជាអ្នកហាត់ការថ្មីហើយនៅមកចូលក្រុមហ៊ុនយូរទៀតណាខ្ញុំជាប់ចូលរួមកម្មវិធីអាហារូបករណ៍ធ្វើបានធ្វើខ្ញុំរៀងជាតិបន្តិចទៅក្រដល់ថ្នាក់ទទួលអាហារូបករណ៍គ្មានខ្នោះគ្មានបងឯងចូលមកធ្វើការមានតែបើចិញ្ចុះពីក្រុមហ៊ុនទៅវិញទេខ្ញុំនិយាយទៅអ្នកក្រមានអីខុសយើងអាចពឹងលើកម្លាំងខ្លួនឯងបានតើពឹងលើកម្លាំងខ្លួនឯងនាងហ៊ានចុះកិច្ចសញ្ញាជាមួយក្រុមហ៊ុនអត់នាងលក់ផ្ទះតាមអនឡាញបើសិនជានាងលក់មិនបានទេខ្ញុំនឹងកាត់ប្រាក់ខែរបស់នាងកន្លះឆ្នាំចាំបើពួកយើងអាចលក់បានមែនទេឯងទាំងពីរនឹងទទួលបានរង្វាន់30,000យន់ពួកយើងប្រកាសជាឈ្នះកិច្ចសន្យានឹងជាព្យុះភ្លៀងសម្រាប់នាងមិនគួរសញ្ញាទេទោះបីមិនធ្វើបែបនេះគាត់ក៏ចង់ដេញខ្ញុំចេញដដែលនឹងពេលនេះយើងមិនអាចចូលចេញបានទេយើងត្រូវតែខំប្រឹងបើសិនជាពួកយើងទទួលបានប្រាក់រង្វាន់លោកនឹងមិនចាំបាច់ទទួលលើឧបត្ថម្ភពីអ្នកណាទៀតទេហើយលោកមិនផ្ដល់លើពួកយើងឲ្យពួកយើងត្រូវអ្នកផ្សាយផ្ទាល់មកពីណាទៅនឹងគឺជារឿងរបស់នាងតានាងគួរដោះស្រាយបញ្ហាមិនគួរដាក់សំណួរមកខ្ញុំបែបហ្នឹងទេលោកដឹងទេក្រុមហ៊ុនមានមនុស្សដូចជាលោកដូចជាយកបញ្ហាធំមកដាក់ខ្លួនឯងអញ្ចឹងពេលនេះចប់ហើយតែខ្ញុំក៏ធ្វើយ៉ាងម៉េចទៅខ្ញុំប្រកាសជាត្រូវបានគេកាប់ប្រាក់ខែកន្លះឆ្នាំមិនខានទេខ្ញុំថានាងអាចធ្វើជាអ្នកឡាយបានតាបងប្អូនល្អឈប់និយាយលេងសើចទៅខ្ញុំមិននឹងអាចធ្វើជាអ្នកផ្សាយផ្ទាល់បានទៅនាងមានថ្មីមាត់ល្អនៅពេលនិយាយស្ដីនាងក៏គួរឲ្យស្រឡាញ់ដូចគ្នាដែរចង់ស៊ីឈីនាងបដិសេធខ្ញុំព្រោះតែនាងបានចាប់អារម្មណ៍លើមនុស្សអនាថាម្នាក់ហ្នឹងទេអីមែនហើយខ្ញុំប្រកាសជាជ្រើសយកគេមិនមែនជាលោកទេនាងរើសយកគេគាត់ច្បាស់ទៅថានាងអាចលក់ផ្ទះហ្នឹងបានយ៉ាងម៉េចលោកមិនចាំបាច់បារម្ភទេសុជីផ្ទះនៅមាត់ឆ្នេរគេបានកក់យកហើយសូននៅសូជើក៏គេកក់យកដែរចំណែកផ្ទះល្បីមានទំហំ500ម៉ែត្រការ៉េក៏គេកក់យកដែរអ្នកណាជាអ្នកកក់ទៅគេមកពីតារាកូនបលសុជីនាងពិតជាអស្ចារ្យណាស់មិនដែលមានអ្នកណាធ្វើបានដូចជានាងទេខ្ញុំនឹងមិនត្រូវបានគេកាប់ប្រាក់ខែទេកើតរឿងអីហើយចិនផ្ទះលោកអស់ហើយពេលនេះពួកយើងទទួលបានប្រាក់រង្វាន់សុវណ្ណរបស់ពួកយើងពេលនេះបានខ្លាចទៅជាការបាត់ហើយតែវេលា3ក្នុងត្រូវបានលក់ចេញតាមការផ្សាយផ្ទាល់បើនេះគឺជារបស់លោកហើយអរគុណជំនួសការខ្ញុំនឹងព្យាយាមបន្តទៀតគិតខំប្រឹងប្រែងអីហេតុអីក៏លោកនិយាយយកមកតាមម្នាក់បែបហ្នឹងខ្ញុំហើយនឹងហាឆាន់គឺជាអ្នកលុបផ្ទះហ្នឹងតែចាស៊ីជីខ្ញុំឃើញនៅកន្លែងផ្សាយផ្ទាល់របស់នាងគ្មានមនុស្សទេទើបបានយកខ្ញុំចូលទៅហើយធ្វើការឲ្យភ្ញៀវកំងដោយខ្លួនឯងនាងប្រាប់ថានាងគឺជាអ្នកលក់ចុះណាទៅផោះតាំងដែលប្រាប់ថានាងគឺជាអ្នកលក់ប៉ុន្តែខ្ញុំមានផោះតាំងដែលបញ្ជាក់ថាចាស៊ីជីជាអ្នកលក់នេះឯងចង់ធ្វើស្អីទៅព្រោះខ្ញុំគឺជាអ្នកទិញនេះលោកគឺជាតារាកូនបងឯងត្រឹមជាគ្មានហាត់ការក្រីក្រទេយូរប៉ុន្តែឯងប្រហែលអាចទិញផ្ទះបានផងឯងឈប់បោកប្រាស់ទៅចុះលោកធ្វើបែបនេះបានទេចុះគេទៅនេះគឺជាការសិនចូលរៀន Black Gold លាវហៅឈិនលោកគឺជាហៅឈិនមកពីសិនហៅគ្រប់មនុស្សដូចលោកមិនអាចដេញទាន់ចឹងសិទ្ធិទេហើយលោកក៏មិនអាចនៅទីនេះបានដែរចាប់ចេញទៅហៅឈិនខ្ញុំខុសហើយហៅឈិនផ្ដល់ឱកាសខ្ញុំផងលោកជាអ្នកមានលក្ខមុខចុះក្រោយលោកនិយាយថាលោកចំណាយប្រាក់ខែមួយខែដើម្បីទិញខែកាបូននោះអីខំមើលនឹងខ្ញុំទិញក្នុងតម្លៃ63ចុះរឿងលោកទទួលលើឧបត្ថម្ភទេខ្ញុំគឺជាអ្នកសម្រេចហើយខ្ញុំជាអ្នកបរិច្ចាគចំនួន2000ចុះសិឈីបើមានបំណងអីខ្ញុំនឹងជួយសម្រេចខ្ញុំគឺជាត្រាហ្គនបលរបស់នាង